នេះខ្ញុំសូមជូនព័ត៌មានថ្មីមួយទៀតដែលទើបទទួលបានទេគេដាក់ចំណងជើងថាខុបខិតពុករលួយជាប្រព័ន្ធបាទអញ្ចឹងខ្ញុំសូមអានព័ត៌មាននេះទាំងស្រុងតែម្ដងក្រុមមន្ត្រីនិងអ្នកវិនិយោគមួយចំនួនបានខ្ចប់ខ្ជិលគ្នាប្រាប់មក TNM ថាលោកកែប៊ុនលេងប្រធានរដ្ឋនគររាជធានីភ្នំពេញបានកោសរុះអ្នកវិនិយោគជាប្រព័ន្ធក្នុងការដកប្រាក់ចេញពីរដ្ឋនគរមួយនេះប្រភពបានបន្តថាអ្នកដែលត្រូវរើជាមួយលោកកែប៊ុនលេងគឺមានអនុប្រធានកាយឡ័យប្រធានកាយឡ័យគ្រប់គ្រងគណនីបាទនិងថវិកាថ្នាក់ក្រោមជាតិហើយនឹងមានលោកស្រីមួយចំនួនទៀតដែលតែងតែធ្វើវិធានសនាមិនឲ្យអ្នកវិនិយោគដកប្រាក់ដែលគាត់ស្ថាបនាចប់នៅគម្រោងរបស់រាជធានីពេញដែលទម្លាក់ចុះទៅហ្នឹងគឺពេលដកប្រាក់ម្ដងម្ដងគឺពិបាកណាស់បាទហើយមានការចោទប្រកាន់ថាលោកកែប៊ុនលេងនិងមន្ត្រីរបស់គាត់ប្រមាណអ្នកនោះតែងតែទៀមទាយកទឹកតែពីក្រុមអ្នកវិនិយោគហ្នឹងជានិច្ចបាទទៀមទាទឹកតែនោះគឺយកតាមទំហំនៃទឹកប្រាក់ច្រើនទៅតិចបាទបើទំហំទឹកប្រាក់ច្រើនពាន់លានទៅដកតាមហ្នឹងទៅមាន 7% មាន 8% អញ្ចឹងទៅបាទអញ្ចឹងហើយបានក្រុមអ្នកវិនិយោគមួយចំនួនគាត់បាននិយាយថាពេលដែលគាត់ដេញថ្លៃបានស្ថាបនានៅអវ័យមួយសម្រាប់សាលារាជធានីពេញគឺស្ថាបនាគម្រោងនោះចប់ហើយពួកគាត់ទៅដកប្រាក់ចេញពីរដ្ឋនគរគឺពិបាកណាស់បាទគឺក្រុមលោកកែប៊ុនលេងពីខ្ទាស់គ្រប់នីតិវិធីទាំងអស់បាទខ្ទាស់ថាបើសិនជាលិខិតនឹងជួការខុសតិចតួចទេក៏ឲ្យគ្នាកែតម្រូវយ៉ាងយូរបាទឲ្យកែតម្រូវហើយពេលកែតម្រូវបានហើយនឹងត្រូវហើយនឹងត្រូវទាទឹកតែគ្នាទៀតបាទទាទឹកតែតាមទឹកច្រើនហើយដែលសំខាន់បំផុតនោះគឺអ្នកដែលវិនិយោគមានទឹកប្រាក់ច្រើនបើចង់បានឆាប់គឺទៅជួបលោកកែប៊ុនលេងនោះតែម្ដងដើម្បីឲ្យគាត់យកទឹកតែបានច្រើនទៅគឺគាត់សញ្ញេដើម្បីបញ្ជូនឯកសារនឹងទម្លាក់លុយទៅបានគាត់បើកទម្លាក់លុយឲ្យទៅបើកនៅធនាគារវិនិច្ឆ័យបាទគាត់សញ្ញាជាសាយទៅឲ្យទៅបាទអញ្ចឹងហើយបានមានមតិរិះគន់ជាច្រើនថាករណីនេះបានកើតឡើងនៅក្នុងរដ្ឋនគររាជធានីភ្នំពេញនេះយូរហើយបាទតាំងពីសម័យអភិបាលមុនច្រើនចំនួនណាស់បាទឥឡូវនេះមកដល់ចំនួនលោកអភិបាលឃូស្រេងអ្នកវិនិយោគបានសំណូមពរសូមឲ្យលោកឃូស្រេងក៏ដូចជាក្រុមអធិការកិច្ចក្រសួងហិរញ្ញវត្ថុមេត្តាចុះទៅមើលលោកប្រធានទីរដ្ឋនគរនេះផងបាទព្រោះថាអ្នកវិនិយោគទៅបើកប្រាក់ម្ដងដោយទៅសុំភ្លើងយ៉ាក់អញ្ចឹងបាទហើយអញ្ចឹងករណីនេះប្រជាពលរដ្ឋបានលើកឡើងថាមិនអាចយកដៃទៅបាំងមេឃចិត្តទេបាទហើយដំរីងាប់ក៏មិនអាចយកចង្អេរទៅបាំងចិត្តដែរបាទអញ្ចឹងទៅធ្វើនេះប្រកាសជាកើតមាននៅក្នុងមន្ទីររដ្ឋនគររាជធានីភ្នំពេញនេះមែនប៉ុន្តែគ្រាន់តែថាការបិទបាំងលាក់លៀមក្នុងកម្រិតណានោះមិនអាចយើងដឹងច្បាស់ទេបាទព្រោះអង្គើពុករលួយធម្មតាដឹងតែបកគលម្នាក់ឬពីរនាក់ទេបាទអញ្ចឹងហើយគ្មានអ្នកណាចង់និយាយទេបាទសិននិយាយទៅវាជាប់ទោសទាំងអស់គ្នាអញ្ចឹងវាមានតែអ្នកខ្លះឆ្នាំបានត្រឹមតែឆ្នាំហើយបានធម្មតានិយាយតាមទៅដកប្រាក់ម្ដងវេទនាណាស់បាទហើយបើយើងមិនឲ្យទឹកតែគេទេគឺគេនៅអបាទបង្ខាំងឯកសារទុកយកលេះនេះយកលេះនោះថាលុយអត់តាន់ធ្លាក់អីអញ្ចឹងទៅនឹងករណីពាក់ព័ន្ធដែលខុបខិតគ្នាជីវពន្ធដើម្បីធ្វើឲ្យអ្នកវិនិយោគស្ថាបនានៅគម្រោងនានានោះដែលពួកគាត់បាក់ទឹកចិត្តហើយគាត់មិនចង់រកស៊ីជាមួយសាលារាជធានីពេញទៀតទេដោយសារការដកប្រាក់ម្ដងដោយទៅសុំភ្លើងយ៉ាក់អញ្ចឹងបាទនេះគឺជាការចោទប្រកាន់របស់មន្ត្រីខ្លះហើយនិងអ្នកវិនិយោគខ្លះបាទហើយនៅព្រឹកមិញនេះបាទនៅព្រឹកមិញនេះនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2017នេះខាងកាយឡ័យកណ្ដាលនៃទូទស្សន៍ TNM បានទូរស័ព្ទទៅកាន់លោកកែប៊ុនលេងដោយលោកកែប៊ុនលេងបកស្រាយត្រឡប់មកវិញយ៉ាងដូចនេះថាអញ្ចឹងសូមឲ្យសហការីចាក់សំឡេងគាត់តិចបាទអឡូជំរាបសួរបាទជំរាបសួរលោកប្រធានបាទខ្ញុំសេចក្ដីតាលោកប្រធានបាទខលពីទូទស្សន៍ TNM ទៅលោកអញ្ជើញមានការអីបាទចេះទេពាក់ព័ន្ធនឹងកន្លែងធ្វើការរបស់លោកទេមាន
khang sa ca rai bọc chấm cái ban cho phần miền muối tẹt tông từ rừng nắng nực lại thì ca bao lố nè bạn việc mình che phần miền nắng quạt ban phật đó mà tha rồi nẹt vin dục tháp nà đà rô si chỉ mới là không được ó về đà cái ăn vật sầm rong chop hai tre ca đọ thạm vi ca trên pi cái lại rót nà kia nắng cứ bị bạn mình cài dữ dằn ba mình cài dữ dằn cố ở thế bon bạn bạn cùng nghiệp tới nơi này bởi vậy cứ tới tha ôi tơ tùm lẹ mau bia kẹ mau cứ đau chung kiếm ở đại miền trong mừng trời ca nơi cái lại trong nó miền tục tê ở lại những ô đít nơi tây nông đồ bọc cái chung chết kẻ rành tốt có phong ngực chọc màu bình nít mơ đa dạp về là chết mặt tất hơi ở trong nơi này cứ ông như sao lại xa nơi lưu tốc rư mừng trời tê lực lên chạy khóc phải chung đôi cài đồng rơi mà với những cơ chung dây phim lực lên chạy lôi ở lại nâng ba lôi ở lại ba nơi tình yêu kia bình nít tê dương còn đầm mơ ai xa trâm trái thì dương thư chu này kia hai ở đại dư tê bà nâng ngay trong trong trường hiệp chăng bà hay phụ vi mi nạc sai so khmai nướng cho mau cả lại nhóm nâng cho trẻ cho nó nè cho bổng phá tới miên phá mau cùng riêng trong cao thì bà mang cho nam môn thạc hàng rọt tà nà kia nâng cứ vô lôi cho con ca dân nâng đàm rõ cứ mà khai mà ní xa phí quan liên lôi khmai nà phí quan liên khmai hà thầm ơn đà lại bây trong tha ở bên trong ta ở đây chết thọ tùm lĩnh lúc ấy tục hơi nơi nhóm nâng rồi ngày ní lời nâng việc đánh năm phía anh và mũi khai lúc ấy ta nhóm dơ cho cả chân tế cho cả mấy cả lùi tê tình ơi tình yêu kì tình ơi chơi chết tâm mà rô lương chẳng ở bọn với đó là chẳng tới bọn phá xa bịch trong tình yêu trang thử ở trong nơi ní trong nơi dung hai bàn tay anh chẳng thế mà thầy nâng ấy ở lâu cho bà thiên tư như vậy ba hơi thế nên nó sắp được trong vô tất tay vô sợi gì nè bộ mười cái tay sọc mày nó thưa nhảy thấy trong miền lạt thì bây giờ thưa lạt tất cả mũi chi bữa bữa trong ăn chốt đánh thay con thì vô tất tay mấy tập bắt đi mà thầm thở khi là tốt xe kia lấy đăng hao miền bằng cái ăn phía sang phía lùi hai tập lên thêm kịp đăng mà đó dương kia kia còn là thạch kia kia nó kia bay nó dương ba thôi kia kia nên nâng chân nhóm nơi này cứ ở thế ăn vót từ tam chấp bắt từ lọt trong thời nhá nhóm trong chuyện miền chết tới bực tình về miền ca mình khâu ấy nhóm dạy trăng mình trời bọc nhóm này cho khâu chân đấy nó như khăn này ta ai thì ta mình đại vô mà tục phong hay sắt cho nhóm sắt thật hàng nhóm đang phàm phẩm bơm phì rồi ấy chúng ta cho máu bơm bơm phì rồi ngọt hơi chả na lùi nó vô từ nào ơi ra ngay mình trời vừa hỗ trợ giúp của bà cái bà con em mua chuyện thay vì dùng chung cá dưa chứ từ xa khi máu đời xa dùng đạn lưới trên tam và con dùng lên thừa đại tài ơi thừa lươn đối với hai ấy dùng bạc nơi không khai vì vì lưới bình dây thang lưới tu toát cho mùi nâng nên nâng bà mình chưa xua ra nhóm đó là chẳng chẳng xua tham mục nát để trong tia lôi ghế chẳng là tôi chủ mỏ mình khoai chứ để trăng để trăng để ở ở khoai mà ba một khnhi mà ngay ba chụp buông một khnhi thả lấy trong tia bao man phi rồi vậy chẳng trong trăng chẳng mỏ trong một tray chụp muối khnhi rùm bù khnhi khăng à đôi cho mà nẹt nuôi chẳng cho tới khnhi giang te khlu phong ở đằng này phong ấy thì cho khnhi đại khnhi cạn từng cạn thấy từng cạn ra đại bà phò lại thế đừng cắt ngõ mình dây vậy đó thôi bà lộ bà mình đại thế thôi cứ phim mấy ai xa miền sao là chấm sao mấy cái thật kha sờ lan hư thân là đồng bọn nơi khai được cung cham nó mau với còn mà đó ai xa này khẩm chưa cung ơi là nục thiên đó đào ngay ít nghe anh ấy thử thì nghe không phận cứ mình thử mình không phận li cái đề ai cứ xa ơi ó cái thử muốn ai đó mà kẹt dân nước rơi phăng rơi thuê toàn ở bài ca sau bài ca từng ọt lấy nước vùng rừng chùm nô chùm nái đam bay ở vô từ thuê ca từ tiết khai từ dương chai từ dương đẹp màu dương ở dương ấp thế dương ấp nhiên thế vậy nó cứ mua một cách nhau mong vậy rằng phải bừng chứa ở trong một mưa to đem rộn trong một khai chứ vậy rằng vậy đi chung đi rằng phải chua chứ buồn sơ thọ của anh mà đau liếm trong đi tới thư thương trầm thở xa sông dương bên vô mai thì khơi từ tu lên ngã từ tranh lôi như cái rừng mùi khô tháng còn là khơi lên clip như tục bậc cái ăn miên miên cạn một cái tê cho lên miên mau miên khai khai trầm trời nè khóc khơi khóc dương chun ngã khai vò thì từ bị chun tới vì chun bậc cái này từ mỏ mau với nhá thì thả lời xong vô rồi cai dương có miên ta nó cứ bậc cái đây dương mình tăng tay đi một trong lời nên vừa dùng nào ơi bơm chưa bon lui su ăn gặp phía tầng ở cho
ុំឲ្យសួរខ្ញុំខ្ញុំជឿទៅថាអញ្ចឹងថាមកពីខ្ញុំអួតយកវិខ្លួនមិនមែនទេបាទខ្ញុំសុំទោសអញ្ចឹងចោះបាទបាទហ្នឹងហើយត្រង់ហ្នឹងហើយបានខ្ញុំឈរឬព័ត៌មានមួយដែលថាឯករាជ្យលោកបាទបាទបាទដើម្បីឲ្យមានតលរយៈភាពព័ត៌មានដើម្បីព្រោះថាព័ត៌មានផ្សាយទៅបើសិនជាអត់មានសម្ដីខាងលោកទេគឺវាហាក់បីដូចជាអយុត្តិធម៌សម្រាប់ខាងលោកអញ្ចឹងណាបាទបាទបាទហ្នឹងហើយអរគុណច្រើនហើយរកព័ត៌មានដែលមានតលរយៈភាពគ្នាបាទបាទបាទហើយពព័ត៌មានគេអះអាងថាលោកធ្វើឲ្យស្ទះឯកសារគេដើម្បីទាមទារតែអញ្ចឹងណាហើយលោកបានអោយថាមិនចឹងហើយអញ្ចឹងឲ្យចុះមកមើលផ្ទាល់ទេគឺកន្លែងខ្ញុំតាទុកខ្ញុំសន្យាទីថាយកខ្នោះខ្ញុំមកដាក់ដែរកន្លែងខ្ញុំនេះពួកវាប្រឈមខ្លាំងមែនលោកពួកមន្ត្រីឆាល្ងាចឡើងអ្នកដែលមុខជំនាញមេហ្នឹងនៅទៅប្រឡប់ក៏មានដើម្បីធ្វើឲ្យហើយបកទីព្រោះមន្ត្រីនៅនេះវា23អ្នកទេហើយទទួលការងារណែសង្កាត់105ខណ្ឌ12សាលារាជធានី1មន្ទីរ23ទៀតបាទគឺច្រើនហើយប៉ុន្តែធ្វើនៅតែតន់វាមានយឺតយ៉ាវបន្តិចតួចអីក៏ភ័យខ្លួនដែរគាត់តែយឺតយ៉ាវក៏ភ័យខ្លួនដែរឥឡូវចេះនិយាយជារួមបើសិនជាឯកសារមានការយឺតយ៉ាវដោយសារឯកសារហ្នឹងខុសតម្រងបន្តិចតួចអញ្ចឹងយើងយកអត់កែខុសតម្រងជួយហ្នឹងក៏អត់យឺតយ៉ាវដែរគ្នាយកទៅកែភ្លាមយកមកដាក់ភ្លាមឲ្យគេភ្លាមបាទបាទមានប៉ុន្តែអ្វីដែលយឺតយ៉ាវគឺខាងអក្យនោះគេអត់គេកម្រតម្លាក់មកអញ្ចឹងហ៎មិនទេបងអត់មានការយឺតយ៉ាវទេតើស្មើសុំលុយខាងអក្យម្លាក់មកមកមកហ្នឹងគេតម្លាក់មកយើងនេះភ្លាមធ្វើសាយភ្លាមជួការធ្វើសាយព្រាមមួយច្រាច់គ្រាន់តែតម្លាក់លុយមកឲ្យទៅបើកនៅគណនីរបស់គេបញ្ចូលគណនីគេភ្លាមបាទបាទអត់មានថាអ្នកកាន់យកទៅសំកាំងទុកអីថាមិនស្អែកខ្ញុំធ្វើគេអត់ទេនេះនយោទៅទេលហូនទៅប្រាប់គេទៀតអាហ្នឹងធ្វើម៉េចបើអញ្ចឹងខ្ញុំនិយាយឲ្យអស់ទៅហ្នឹងហើយវាវាដូចអត់មានការយឺតយ៉ាវទេហ្មងហ្នឹងឥឡូវអូឌីតកំពុងចុះមកនេះនៅជាប់ប្រូខ្ញុំទុកអាប្រូជុំមួយឲ្យជូនគ្នា6 7នាក់ហ្នឹងបាទអសាមណកទទួលសិទ្ធិកិច្ចទីក្នុងបាទបាទបាទហ្នឹងហើយបាទចុះមកត្រូវហើយលោកតាមពិតយើងធ្វើអីក៏ដោយបើសិនជាយើងមានឆន្ទៈមកដល់ម៉ោងនេះឲ្យអ្នកវិនិយោគអន្តរជាតិទៅគឺយើងត្រូវធ្វើអញ្ចឹងបាទបាទខ្ញុំជំរាបបងចុះមកដល់ម៉ោងនេះថ្ងៃនេះហើយយើងជាថ្នាក់ដឹកនាំនៅក្នុងជួររបស់យើងយើងធ្វើអញ្ចឹងកើតតែយើងធ្វើកើតតែបាទយើងគួរយល់ទៅនឹងបាទយើងធ្វើកើតតែណាបើយើងបំរើជាតិយើងធ្វើអញ្ចឹងបាទយើងធ្វើអត់កើតទេខ្ញុំជំរាបអញ្ចឹងទៅមកបងអង្គឯងនេះគ្រប់សពនេះខ្ញុំជំនាញតើ1ម៉ោងទៀតចេញអស់អយុធជុំជីចុះអីអាណាពាក់ភ័ណ្ឌគ្រាន់ប្រកមិញមកដល់ព្រាមវាថ្ងៃនេះថ្ងៃ8ខ្ញុំសុំច្បាប់ឈប់ទាំងថ្ងៃ7ទេមកដល់ព្រាមផ្សាយ3 4ខ្ញុំជំនាញព្រាមទៅខ្ញុំមិនដឹងសួរណាគ្រាន់តែមើលថាគ្រប់កងសួរលេខត្រូវហើយតើវឹបវឹបវឹបទៅចាក់ចែងអត់មានហើយទូមិនដូចព័ត៌មានគេនិយាយថាអូអត់ទោះបីជាយើងបើកតាមរយៈធនាគារក៏ដោយប៉ុន្តែបើមិនឆ្លងកាត់ហត្ថលេខាលោកគឺបើកមិនចេញទេគេនិយាយថាលោកអូបើកមិនកើតបើខ្ញុំធ្វើមេនៅណីហើយកណនីនៅហ្នឹងឈ្មោះកណនីយើងបញ្ចូលលុយគេឈ្មោះយើងព្រោះវាមានយើងបើកគំរូហត្ថលេខានៅហ្នឹងទៅគាត់ត្រូវចំពោះមុខច្បាប់រដ្ឋបាទលោកកាលណាយើងសញ្ញេនៅលើមូលដ្ឋានបាត់ហើយមូលដ្ឋានបាត់ហ្នឹងត្រូវយកទៅបញ្ចូលនៅក្នុងកណនីគេភ្លាមហើយធនាគារពីនិចក៏គេមិនយឺតអង្គយូរឲ្យដែរទៅគេបញ្ចូលទៅក្នុងកណនីរបស់គេហើយគេទៅឃើញបោះកណនីរបស់គេគេទៅបើកឬមួយគេຕົកនៅនឹងបោះជាបោះកណនីរបស់គេយើងមិនអាចនេះបានទេបើថាយើងពីដើមបើកនៅខ្ញុំពីដើមចោទថាខ្ញុំយឺតនៅខ្ញុំតាមមើលឯកសារអត់មានអត់ទេខ្ញុំមិនមែនខ្ញុំនៅភ្នំពេញនេះអូហ៊ានតែផ្ដេសផ្ដាសហ្នឹងអត់បានទេបាទបាទលោកបាទហ្នឹងហើយទៅទូងភ្លាមចាំបានក្នុងការជាត្រៃមិនមែននិយាយបំផននេះនិយាយជាការពិតបាទហ្នឹងហើយខ្ញុំអរគុណលោកដែលបានលោកបានផ្ដល់ចម្លើយមកអញ្ចឹងបាទខ្ញុំអរគុណព្រោះគេចោតច្រើនណាពួកហ្នឹងហើយអស់ពីចោតអញ្ចឹងវាមានតែខ្សែខ្លះខ្លះមកសុំលុយសុំកាក់អីអញ្ចឹងឯងបើគ្នាស្នើសុំស្រងសុំជាវកាហ្វេក៏យើងមិនកំណត់ដែរបាទលោកការតាមការឆ្លើយតបរបស់លោកកែប៊ុនលេងបាទប៉ុន្តែមន្ត្រីល្អបើគាត់មានប្រសាសន៍អញ្ចឹងគាត់គឺជាមន្ត្រីល្អមួយសម្រាប់សង្គមជាតិបាទអញ្ចឹងមន្ត្រីមួយចំនួនគួរយកគំរូតាមគាត់អ្វីដែលគាត់មានប្រសាសន៍ដូចធានអមរបស់យើងធានអម TV អនឡាញរបស់យើងគឺมันបានតែកាន់ជើងអ្នកណាម្នាក់ទេបាទយើងយកសេចក្តីសម្ភារ
បាទដើម្បីចូលភ្ជាប់ជាមួយគាត់ឲ្យគាត់ឲ្យសម្លេងមកយើងដើម្បីឲ្យដឹងថាការពិតដែលគាត់មានប្រសាសន៍មកយ៉ាងម៉េចត្រឹមត្រូវដែរឬទេទទួលយកបានដែរឬទេខាងធានន TV online ត្រង់តែមានទូរទស្សន៍ជាអ្នកផ្សព្វផ្សាយមិនមែនជាតឡាការតែកាត់ទោសអ្នកនោះត្រូវអ្នកនោះខុសទេបាទគ្រាន់តែបង្ហាញថាតថាភាពនៃសង្គមកំពុងតែទៅអញ្ចឹងអញ្ចឹងប៉ះពាល់បាទសូមអញ្ជើញឡើងមកបកស្រាយអញ្ចឹងយើងមានទូរទស្សន៍មួយជាអ្នកសារព័ត៌មានយើងត្រូវស៊ើបបាទស៊ើបគឺខលទៅសួរគាត់ភ្លាមបាទថាតើលោកមានរឿងហ្នឹងមែនបាទកើតមកយ៉ាងម៉េចហើយហើយអញ្ចឹងយើងយកសម្លេងរបស់គាត់ទៅមកដាក់ដោយកន្លងមកយើងធ្លាប់បានធ្វើចំពោះមន្ត្រីមួយចំនួនបាទក៏ប៉ុន្តែមន្ត្រីមួយចំនួននោះมันបានឲ្យតម្លៃនៃស្ថាប័នព័ត៌មានរបស់យើងឯងគាត់គិតថានិយាយជាមួយយើងដូចអត់ប្រយោជន៍បាទអញ្ចឹងយើងក៏ចាក់ភាសាអត់ប្រយោជន៍របស់គាត់ដាក់ឲ្យគេស្ដាប់ដូចគ្នាបាទនៅពេលនោះគាត់ចាប់ដើមខឹងតោគាត់ថាយ៉ាងម៉េចគាត់នឹងមានប្រតិកម្មបាទដោយសារភាសាអត់ប្រយោជន៍របស់គាត់ត្រូវបាន TNM ផ្សព្វផ្សាយបាទបាទអញ្ចឹងធានអំចង់និយាយថាបងមានប្រសាសន៍អស់អៃអាដាមមានប្រសាសន៍លើកឡើងមកភាពត្រឹមត្រូវខ្ញុំដាក់ឲ្យប្រជាជនអ្នកតន្ត្រីន័យថាមន្ត្រីរាជរដ្ឋាភិបាលគឺបានស្ដាប់ដែលបានចូលមើលបាទទូរទស្សន៍របស់យើងខ្ញុំនៅក្នុងដៃរបស់លោកអ្នកគឺនៅក្នុងទូរទស្សន៍របស់លោកអ្នកគាត់ថាអស់លោកអ្នកចុចធានអំ TV Live នឹងបានឃើញនៅកម្មវិធីព័ត៌មានទូរទស្សន៍របស់យើងខ្ញុំបាននៅពេលមួយទៀតគឺធានអំ Hot New បាទនឹងទទួលបាននូវព័ត៌មានតនហេតុការណ៍ដៅដៅបាទនឹងព័ត៌មានសង្គមព័ត៌មានជាតិអន្តរជាតិផ្សេងផ្សេងដែលយើងទទួលបានបាទអរគុណលោកហើយខ្ញុំក៏សូមថ្លែងអរគុណទៅដល់លោកកែប៊ុនលេងដែរដែលលោកក្លាហានក្នុងការបកស្រាយក្នុងរឿងនេះដើម្បីឲ្យអស់មន្ទិលសង្ស័យពីសាធារណជនបាទព្រោះថាមានមន្ទិលសង្ស័យជាច្រើនឥឡូវលោកបានបញ្ចប់ភាពមន្ទិលសង្ស័យនោះហើយហើយអញ្ចឹងសូមឲ្យលោកបន្តធ្វើសកម្មភាពល្អដើម្បីកុំឲ្យអ្នកវិទ្យុមានការថ្នាក់ថ្នាក់ទៅមុខបាទនឹងឲ្យព្រោះថាអ្នកវិទ្យុព្រោះរឿងនេះគឺកើតចេញពីអ្នកវិទ្យុអញ្ចឹងលោកបាទលោកជាតាដឹងហើយធម្មតាការកើតចេញពីបុគ្គលម្នាក់ដែលមិនពេញចិត្តហើយគឺគាត់ត្រូវផ្សព្វផ្សាយរឿងដែលគាត់មិនពេញចិត្តនឹងហើយព្រោះឯងបានធ្វើដល់គាត់ប៉ះពាល់អញ្ចឹងបើសិនជាលោកថាមិនមានប៉ះពាល់លោកចេញមកបកស្រាយអញ្ចឹងបាទអញ្ចឹងមិនប៉ះហើយលោកក៏បានអញ្ជើញថាឥឡូវបើស្ថាប័នណាមួយដែលពាក់ព័ន្ធខ្ញុំថាមិនទាន់មកដល់លុយដោយសារចោលរវល់ស្អីទៀតដោយសារខ្ញុំស្ទះស្អីទៀតអញ្ចឹងជឿទៅជួបគាត់នៅការចល័យរបស់គាត់ហើយប្រធានអំធានអំចោះទៅតាមជាមួយបាទតើគាត់និយាយកុហកជាបរិវត្តឬក៏អ្នកវិនិយោគបាទអញ្ចឹងតថាភាពនៃសង្គមនឹងបង្ហាញថាភាពត្រឹមត្រូវគឺត្រូវតែកើតមានមិនមានការបាត់បង់ទេបាទក៏ប៉ុន្តែបុគ្គលមួយចំនួនគឺនៅតែលាក់បំពួនអញ្ចឹងយើងបំផ្លើសមិនមែនដើម្បីការងារខ្លួនយើងទេគឺយើងនិយាយការពិតដើម្បីខ្លួនយើងបាទមិនមែនយកទៅបំផ្លើសអូខ្ញុំទទួលបានចេះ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 អូដូចជាអ្នកកមិនមួយចំនួនពីមុនមកថាម៉េចស៊ីលុយគេហើយបានសាប់ស្អាតគេបាទខ្ញុំមិនបានស៊ីលុយនរណាទេខ្ញុំបានរឿងនឹងមកបាទដោយសារភ្នាក់ងាររបស់ខ្ញុំនោះបានទទួលព័ត៌មាននឹងមកអញ្ចឹងយើងលើកយកមកហើយក៏ខលទៅជួបបុគ្គលដែលពាក់ព័ន្ធបាទដើម្បីផ្សព្វផ្សាយតើរឿងនឹងពិតឬក៏មិនពិតតែប៉ុណ្ណឹងឯងបាទសូមអរគុណលោកពាក់ព័ន្ធនឹងករណីមួយទៀតដែលខ្ញុំទើបទទួលបាននេះគឺខាងទូទាស់ TNM យើងទៅថ្ងៃខាងមុខបាទអាចប្រឈមនឹងបណ្ដឹងមួយបាទបាទបណ្ដឹងរបស់អង្គភាពមួយបាទបាទដែលគាត់បានធ្វើសន្និសីទកសែតគាត់និយាយថាគាត់នឹងបណ្ដឹងអង្គភាពទូទាស់អនឡាញមួយបាទបាទអញ្ចឹងខ្ញុំក៏ស្វាគមន៍ដែរបើគាត់បណ្ដឹងប៉ុន្តែខ្ញុំគ្រាន់តែផ្ដាំថាសូមឆ្លុះកញ្ចក់ដុសខ្អែលខ្លួនឯងឲ្យស្អាតសិនចាំធ្វើការបណ្ដឹងព្រោះថាករណីបើបណ្ដឹងនេះគឺមានការសាច់ទឹកដាក់គ្នាទៅវិញទៅមកហើយតែដើរកាត់ភ្លៀងតែងតែទៅទឹកហើយអញ្ចឹងខ្ញុំគ្រាន់តែផ្ដល់ជាយោបល់មួយបើសិនជាខ្លួនឯងជាគិង្គក់លក់ឆ្នាំស្រែងមកចង់លក់ឆ្នាំស្រែងគឺដូចមិនកើតទេបាទព្យាបាលខ្លួនឯងឲ្យជាសាឡាសិនទៅចាប់តើលក់ឆ្នាំទាំងអស់នោះអញ្ចឹងបាន TNM មិនញញើទេក្នុងការប្តឹង TNM មានឯកសារគ្រប់គ្រាន់ហើយ TNM បានបកស្រាយនៅអ្វីដែលខាងនំចង់បានអស់ហើយហើយបើសិនជាលោកយល់ថាប្តឹងអូខេខាងទូទាស់យើងខ្ញុំស្វាគមន៍ជានិច្ចប៉ុន្តែខាងទូទាស់ TNM គាត់តែប្រាំថាព្យាបាលខ្លួនឯងឲ្យស្អាតសិនបាទឆ្លោះកញ្ចក់មើលខាងខ្នងខ្លួនឯងតើមានបលាអត់បាទបើសិនជា
គេកុំអាប្តឹងគេលោអាបលៈនឹងគេជះអតិពលកាន់តែធំទៅធំទៅបាទសូមអរគុណបាទរឿងធំឲ្យមកទីរឿងតូចរឿងតូចទៅជាគ្មានរឿងធំបាទសូមកុំសើជាងបាទសូមកុំបង្កើតពីរងើកភ្លើងឲ្យទៅជាអភិភ័យបាទនឹងឲ្យខ្ញុំមិនចង់មានរឿងវែងឆ្ងាយទេកុំរួយកុំដុតឲ្យខ្លោចបាទបាទយ៉ាងណាវាខ្លោចវាទៅជារឿងអាស្រូវបាទអាស្រូវកាន់តែខ្លាំងអស់លោកនឹងទទួលបានផលតាមនឹងកាន់តែខ្លាំងបាទព្រោះឯថាធានអឹមផ្សាយតែព័ត៌មានដែលពិតហើយនឹងចុះផ្សាយតាមគោលការណ៍ដែលបោះប្រសូមអនុញ្ញាតតែប៉ុណ្ណោះយើងមិនបានទៅបំផ្លាស់ទៅចោតអស់លោកថាជាអ្វីនោះទេក៏ប៉ុន្តែយើងបានពំនាំនៅសម្ដីឬក៏ពាក្យរបស់បុគ្គលម្ចាស់គេដែលគេមិនពេញចិត្តនោះមកប្រាប់មកដូចយើងអំណានអញ្ចឹងអំណានតាមពាក្យដែលម្ចាស់គេមិនពេញចិត្តក្រោយមកបានយើងប្រាប់ទៅថាអូលោកអស់លោកបានធ្វើអញ្ចេះវាធ្វើអញ្ចេះហើយការងារនឹងទៅចេះហើយអញ្ចឹងការផ្សព្វផ្សាយរបស់យើងនឹងគឺមិនមែនទៅបកាច់បកូចអស់លោកទេឲ្យពិចារណាថាតើគួរធ្វើយ៉ាងម៉េចនៅពេលក្រោយបាទយើងឧទាហរណ៍ថាយើងទិញសបុតយើងត្រូវតម្រង់ជួរទិញសបុតបាទដូចនៅប្រទេសគេដូចខ្ញុំធ្លាប់ទៅជប៉ុនហ្នឹងគឺមិនមែនយើងបជ្រៀតគេទៅមុនទេបាទខុសពីស្រុកខ្មែរបើនិយាយទៅរាល់ថ្ងៃនេះបាទខ្ញុំបើកឡានមកចតនឹងវឹកគាត់វ៉ាមកឆោតលើផ្លូវគេឯងកាងនៅលើមុខខ្ញុំហើយឃើញបាទបាទមិនឡានខ្ញុំទេបាទបាទគឺឡានរបស់ហើយជួនកាលលោកគេអាយុទៅគាត់ឲ្យជូនបាទបាទហើយនាំគ្នាអង្គុយក្នុងឡានរួមវិភាគថានឹងគិតយ៉ាងម៉េចទាំងណែនាំគាត់យ៉ាងម៉េចបើឡានគាត់ថ្លៃម៉ឹងម៉ឹងបាទសូមអញ្ចឹងចរិតគាត់ក៏ធូរថ្លៃជាងនឹងដែរទៅបាទបាទសូមអរគុណនេះដែលព័ត៌មានដែលខ្ញុំទើបទទួលបានទេមកក្រោយទៅមុនហ្នឹងបាទនេះជាព័ត៌មានដែលខ្ញុំទើបទទួលបានហើយអត់អីទេបើសិនជាភិក្ខុខាងនងគាត់មានបំណងប្តឹងឬក៏គាត់ពិចារណាក្នុងការប្តឹងអានោះជាសិទ្ធិរបស់គាត់បាទអត់អីទេ TNM យើងខ្ញុំកំដរដៃជានិច្ចបាទប្រសិនជាបើចង់លេងតាមផ្លូវតុលាការបាទអរគុណច្រើនសូមជម្រាបជូនប៉ុណ្ណឹងបាទឥឡូវខ្ញុំមកដល់រឿងនេះវិញបាទខ្ញុំនឹងសូមជូនព័ត៌មាន